នេះសកម្មភាពថ្ងៃដំបូងជាងខាងនីណាអេឡិចត្រូនិកគឺគាត់ចាប់ផ្ដើមវាយត្រាំងវាយអីដើម្បីរត់ខ្សែអ៊ីនធឺណិតបងប្អូនទាំងអស់គ្នាចាហើយទៀតទៅយកខៀខៀនេះអីហ្នឹងទៅយកខ្សែកាមេរ៉ាផងគាត់អាចាស់អញ្ចឹងយើងនឹងរុះអានឹងចេញដាក់ឲ្យឃើញស្អាតចានេះខ្ញុំបានថតពីខាងលើឃើញទេសភាពស្អាតពេកលួចដាក់ទេសភាពបន្តិចសិនចាឥឡូវងាកមកមើលជាងវិញនេះមេជាងគាត់ចាប់ផ្ដើមដើរមើលការងារហើយចាហើយពេលគេសួរទៅក៏រត់ចេញចាឥឡូវខ្សែនេះយើងកាត់ការ៉ូកាត់អីដើម្បីដាក់ខ្សែវាយប្រអប់ចូលក្នុងនឹងដើម្បីមើលឃើញស្អាតចានេះទូរ៉េកយើងចាប់ដើមរៀបទូរ៉េកទូអីដើម្បីដាក់ជាមួយម៉ាស៊ីនកាមេរ៉ានិងម៉ាស៊ីនអ៊ីនធឺណិតបងប្អូនទាំងអស់គ្នាចាឥឡូវយើងរៀបបាន90%ហើយដោយសារយកបានតន់ចាប់ជាមួយនឹងកង្ហាលចាប់ជាមួយអីចឹងណាចាទៅយើងយកទៅដាក់នៅទីតាំងទៅយើងចាំដាក់ជាមួយនឹងកង្ហាលវាចាមេត្រួតពិនិត្យការងារនេះគឺថាមកទឹកពេញតែម្ដងចាទីវាខ្សែញ៉ៃញ៉ៃនេះអីហ្នឹងយើងនឹងកាត់ចោលហើយនេះខ្ញុំកំពុងតែរើរុះខ្សែថ្មីដើម្បីដាក់ខ្សែថ្មីរុះខ្សែចាស់មិញហ្នឹងចេញចានៅ29 29ខ្សែ29គ្រាប់ចារុះមកចុកដៃដៃហ្នឹងណាមកកហើយចាបន្ទាប់ពីរុះហើយយើងចាប់ដើមបងលេខលាដើម្បីរុំយកទៅដាក់ជាមួយនឹងចាហ្គេននេះទូរ៉េកនេះយើងបានដាក់ចាប់បង្ហាលហើយឥឡូវធ្វើធ្វើក៏បានអស់ត្រាំងចារត់មកយកត្រាំងទៅផ្ទះចាត្រាំងនេះគឺថាមួយដុំធ្ងន់តែម្ដងបងប្អូនទាំងគ្នាលីងចង់ដាច់ស្មាត្រឹមតែមកដល់កន្លែងធ្វើការវិញចាឥឡូវយើងបានមកដល់វិញហើយដល់ចាប់ដើមមកតភ្លើងដើម្បីឲ្យវាមានភ្លើងស្រួលធ្វើការនេះខ្សែមួយដុំដែលខ្ញុំរុះមិញហ្នឹងនេះអាមានបងលេខពណ៌សពណ៌សណាហ្នឹងយើងរុះហើយឥឡូវយើងរត់ដាក់លើកែនៅអីហើយអស់ហើយត្រៀមនឹងកាត់ខ្សែចាស់ចេញចានេះកតុយកតុយវិញនេះយើងដើម្បីយកមកដាក់ BNC ចាកັບ BNC កັບអីចឹងទៅបងប្អូនតាគ្នាបន្ទាប់ពីកັບ BNC ហើយយើងមកតខ្សែនេះម្ដងដើម្បីកាត់អាចាស់ចេញឥឡូវនេះបានប៉ុណ្នេះហើយចាទាំងថាបាន90%ដើម្បីមកខ្សែមួយធំបងប្អូនតាគ្នា29តសៃចា29តសៃនេះមើលទៅញ៉ៃញ៉ៃតោះហើយចា